បាទជំរាបសួរពុកម៉ែបងប្អូនលោកយាយលោកតាពូមីងទាំងអស់គ្នាថ្ងៃនេះដែរនាំមកនៅ Star Red Zone មួយមកគ្រឿងបងប្អូនយើងបាទលក់ក្នុងតម្លៃធូរថ្លៃមែនទែនលក់ប្រញាប់លុយបងប្អូនណាបាទបងប្អូនចង់បានអាចខលមកភ្លាមភ្លាមមកលេខនៅឆ្នាំជើងបងប្អូនយើងកុំឲ្យខកខានបាទប្រយ័ត្នគេយកបានមុនជាមួយនឹងឡានជាងនេះដែរបងប្អូនណាលក់ក្នុងតម្លៃធូរថ្លៃមែនទែនបាទលក់តម្លៃក្រោម5បងប្អូនណាបាទហើយបងប្អូនដែលបានចូលទស្សនាថ្មីថ្មីអត់ទាន់ចុច like subscribe ក្នុងរូបកណ្ដឹងបងប្អូនណាសូមបងប្អូនជួយចុច like ហើយ subscribe ជាវណាយ subscribe ជាវក្នុងរូបកណ្ដឹងម្នាក់មួយម្នាក់មួយមកដើម្បីទទួលបានព័ត៌មានលូឡានថ្មីថ្មីបាទបងប្អូនអរគុណនេះដែរ Star Red Zone 1បងប្អូនណាផ្លាកលេខ PW បាទឡានយើងនោះស្អាតស្រាលមែនទែនបាទជួបពីក្រោយនេះវារៀងរបកថ្នាំតិចតិចបងប្អូនណាបងប្អូនបានឃើញនឹងរបកថ្នាំតិចតិចហើយខាងក្នុងវាគឺបាទកៅអីស៊ីន original របស់ឡាន Star Rex តែម្ដងឡាននេះដែរឡានកូរ៉េតានីអត់កាត់អត់តបងប្អូនអត់បុកអត់ប៉ះទេបងប្អូនយើងឡានស្អាតដូចបងប្អូនបានឃើញតែម្ដងគាត់ទៅវារបកថ្នាំតិចតិចវាកោតតិចតិចបងប្អូនណាបាទជាមួយឡានយើងនេះដែរលក់នៅនំឡាយទូថ្លៃនេះដែរកោតតិចតិចតិចទេបងប្អូនគឺអត់មានបញ្ហាអីច្រើនទេម៉ាស៊ីនប្រអប់លេខនេះនំម៉ាក់អែមតែម្ដងបងប្អូនណាបងប្អូនយកទៅប្រើពិតជាត្រប៉ាន់មែនទែនលក់ក្នុងនំឡាយទូថ្លៃឡាននេះលក់ត្រឹមតែ4900ដុល្លារទេបងប្អូនណាចង់បានរੂរនឡើងលេខក្នុងចំណងជើងបងប្អូនជើងលក់ក្នុងតម្លៃធូរថ្លៃទៀបជាងទីផ្សារបងប្អូនណាចង់បានរੂរនឡើងរੂរនឡើងប្រញាប់ឡើងប្រញាប់ឡើងឡាននេះដែរលេខរបស់វាលេខដៃបងប្អូនណាមិនមែនលេខអូតូទេបងប្អូនចង់បានប្រញាប់ឡើងលក់ឡាននេះក្នុងតម្លៃធូរថ្លៃលក់ប្រញាប់លុយបងធនាគារបងប្អូនណាបាទទៅពាក់លុយគេតើបងប្អូនចង់បានរੂរនឡើងប្រញាប់ឡើងលេខនៅចំណងជើងបងប្អូនយើងកុំអោយខកជើងឡើងមកយកភ្លាមភ្លាមឡានជាងនេះដែរនៅរាជធានីភ្នំពេញបងប្អូនណាបាទឡាននេះនៅចិត្តចំចៅបងប្អូនណាបាទឡានរបស់យើងនេះនៅចិត្តចំចៅបងប្អូនចង់បានបាទមកដល់ចំចៅអាចតាក់ទងមកបានបាទបងប្អូនណាបាទឡានលក់ក្នុងតម្លៃធូរថ្លៃបងប្អូនអាចខលមកលេខនៅចំណងជើងបងប្អូនយើងអាចសាកសួរព័ត៌មានជាមួយនឹងខ្ញុំបានដែរបាទបានឡានលក់ក្នុងតម្លៃធូរថ្លៃមែនទែនបងប្អូនទិញទៅគឺមិនខកបំណងទិញទៅប្រើក៏មិនខាតដែរជាមួយនឹងឡានយើងនេះដែរបាទតម្លៃរបស់វាគឺសែជាងទៀងប៉ុណ្ណាបាទទិញទៅចំណេញទិញប្រើពិតជាចំណេញទិញឡានបានថោកយកទៅប្រើពិតជាចំណេញមែនទែនបងប្អូនណាបាទចំណេញទាំងលុយកាក់ចំណេញទាំងពេលវេលាទិញឡានបានធូរធូរលក់ថ្ងៃក្រោយក៏អត់ខាតដែរបងប្អូនយើងបាទបងប្អូនយកទៅពិតជាចំណេញមែនទែនឬបងប្អូនអាចយកទៅលក់តោះក៏ចំណេញដែរបងប្អូនណាបាទសាងយកទៅលក់តោះក៏ចំណេញដែរតម្លៃវាបាទអាចចុះបានតិចតួចបងប្អូនណាបាទឡានស្អាតបងប្អូនយើងបាទអរគុណច្រើនបងប្អូនចំណាយពេលវេលាដ៏មានតម្លៃទស្សនាវីដេអូរបស់ខ្ញុំ Please share like and subscribe me bye bye everybody bye bye